trong khối được nhằm chôn chiết chân này và nó chân mến vai extreme ấy và dừng dây phi sông viên extreme vinh và chân nó đôi cái liêu lép màจักรมเตรียมพร้อมประกวด Extreme Camera Fire Battle Championship กู้อันตราเชียตีประปีคือเชียกู้ประกวดกาเปียกสายกระวันแรงดังกองเจนเรียมตักตีมวยร้านตักตีมวยมาได้ปีได้บ้างเลยบ้านตอดเชียงกราวพี่อารันเคลิบแต่เริ่มปีสมบัติอยากดาวจนตอดเชียงกราวพี่อารันเคลิบอยากมามวยเตี้ยตอดกับตลาดสนามปีสมบัติจบโตกระดับไอ้ยาลูกช่วยมาพี่อารันเคลิบตอดเชียงกราวพี่อารันเคลิบลูกช่วยพี่อารันเคลิบตอดเชียงกราวพี่อารันเคลิบเจนโจเรือนักโตมวยปีเป็นปีสมบัติตำรวจสนายเนี่ยตอดเชียงกราวพี่อารันเคลิบลูกช่วยโตมาเป็นตัวเชียลูกกระดับมามวยพี่อารันเคลิบเลยปีสมบัติกับตลาดช่วยตอดสนามมวยปีเป็นสมบัติตอดเชียงกราวพี่อารันเคลิบได้โจเป็นปีสมบัติอัดปัญหาเร่แต่ยังได้จนลุงอัจฉริยะพี่อารันเคลิบได้จนเป็นสลุงอัศดามปีเป็นสมบัติได้จนปีเป็นสมบัติตอดเชียงกราวพี่อารันเคลิบตอดเชียงสนามข้าวอัจฉริยะมวยประจันลุงอัจฉริยะเดรัจพี่อารันเคลิบระบบประจันอัจฉริยะพี่อารันเคลิบกับการสนามพี่อารันเคลิบตอดเชียงกราวลุงอัศดามมวยปีเป็นสมบัติลุงอัจฉริยะลุงไปครับปีเป็นสมบัติได้จนช่วยปีเป็นสมบัติเป็นสมบัติตัวมวยปีกับการสนามมวยพี่อารันเคลิบได้จนตอดเชียงกราวพี่อารันเคลิบมวยปีไอ้ย่อยแหกเวทีอารันเคลิบดาวโจนเป็นสมบัติลูกอัศดาปีอารันเป็นสมบัติมวยปีปีอารันเคลิบมวยปีดาวโจนเป็นสมบัติตอดเชียงกราวเวียดทงกับมวยปีโปรเนี่ยปีอารันเคลิบลูกอัศดาปีเป็นสมบัติในดาวโจนเป็นสมบัติในลูกอัศดาไอ้ย่อยตลอดเด้กระบี่ไพรส์ไนท์เดียบละทีมเนื้อดาวโจนเป็นสมบัติตอดเชียงกราวปีอารันเคลิบเอาปีอารันเคลิบเอาเคลิบเอารันเคลิบไปเอารันเคลิบมวยปีโอ้โหคนเดียวจับของห้องลูกอัศดามวยเดียวปีอารันเคลิบเอารันเคลิบเต้าไว้โอ้มวยโตกระดับได้เคลียร์เต้าไว้เราบอกปัดนี่ลูกอัศดามวยมือที่ปีอารันเคลิบไก่ปีอารันเคลิบเราบอกจัดสายอันเคลิบเอาไปเยือนโอ้ยลูกช่วยปีเป็นสมบัติโตกระดับได้เคลียร์เอาโจปีเป็นสมบัติไก่ปีอารันเคลิบตอดสนามปีอารันเคลิบลูกอัศดามปีเป็นสมบัติกับตลาดสนามปีอารันเคลิบตอดเชียงกราวปีเป็นสมบัติตอดเชียงกราวปีอารันเคลิบเรากระดับได้ปีเป็นสมบัติเป็นมวยปีโตหนึ่งเดียวโอ้ชื่อกอบางไงชื่อกอลูกอัศดามปีอารันเคลิบเป็นสมบัติมวยปีมาลูกช่วยเอาไปหนึ่งเดียวโอ้ยลูกรับรองอธิบายไปต่อลูกรับรองอธิบายไปต่อมาขณะนี้ป่ะเชียงยมได้โจตลอดอะไรขณะนี้สมบัติลูกกระดับได้มวยสมบัติโจไก่จะมาอะไรเลยไก่เต่าไก่เมาจบเจิ้งเมื่อกี้โจกระดับได้เราไปสมบัติวิ่งสมบัติโยนกันช่วยมวยจักไตอะไรในมวยท่านอรุณอารุณเคลินไม่มวยตัดเชือกเรามวยไอ้ยังอันนี้กระดับของนาเดตัดเชือกเราสมบัติได้โจกระดับได้อะไรในมวยเทียนบอลเดินทุ่งตะการอะไรจับอะไรนี่เกลียจบไอ้โยกันนี่มุนตุนนะกระดับได้จับตักตีมวยลูกบานมาFire Battle Championship กู้อันตราเชียตีประปีคือเชียกู้ประกวดกาเปียกสายกระวันตักตีปีร้านชื่อโจมาดอกตักตีปีการประกวดการเปลี่ยนมันดันบักตากวัดเอ็กซ์ตรีมกับประเด็นคุณขมายไอ้ย้อยมันการเปลี่ยนจะเริ่มที่ใบมานอนนี่โดยจะตั้งไอ้ย้อยโจกระดับได้ข้างสนามเราไปสมบัติโจกระดับได้เราสมบัติไว้จะเลยทุ่งตึกข่าวซองมาวิ่งตอดเชียงรามระบารุ่นเคลินกำลังกระบะเอียงลังหมอพี่ตะมันรับมาเลยคุณขมายในสมัยเอ็กซ์ตรีมกับประเด็นคุณขมายจะเชียงรามระบารุ่นเคลินสมบัติลูกไว้จะเลยทุ่งตึกกบาปูลูกดาวมาได้สมบัติตอดเชียงรามแทนตุ้มวยระบารุ่นเคลินโจได้อะไรดีมวยวิ่งโจหลายอะไรดีกองเจงมาเรียมาบองโอนเจงมาเรียชื่อตัดชื่อกราวสมัติได้โจกระชากไว้จะเริ่มมาพูดไอ้ยาสมัติเรื่องกระบาลมวยแต่กำถอยเองถอยกระดับกาปีได้โจไก่กระไรดีมวยระบารุ่นเพลิง
រុនឃើញទាត់ជើងក្រោមសម្បត្តិចាប់ចប់បាក់ជីនឹងបីលើទុកទឹករោគដាក់គីលើទៅវិញទៅមកហូមួយចូលហើយកន្លែងនេះចូលគ្រាជាប់កែងរុះមួយបោករបស់អរុនឃើញអត់អីទេកែងទៅចេះជង្គង់ទៅចេះដែរទាត់ជើងរបស់សម្បត្តិនៅតដាចូលសម្បត្តិនៅតដាចូលចាក់កន្លែងនេះក្តាប់ដៃខាងឆ្វេងមួយទៅលើអរុនឃើញនៅមួយបានចូលក្តាប់ដៃទាត់ជើងក្រោមរបស់ពេជ្រសម្បត្តិបានចូលទៅកន្លែងធាក់មកជើងរបស់អរុនឃើញទាត់ជើងក្រោមរបស់សម្បត្តិចូលពេញក្តាប់ដៃខាងស្រាំវាយទៅលើធំទឹកអាយ៉ាចាក់ជើងក្រោមសម្បត្តិឃើញកន្លែងនេះលោកដាក់ដៃឆ្វេងមួយស្នាមមួយចូលពេញអីយយមកអីសូអត់ត្រូវទេធាក់ទុំមួយសិនចូលកណ្ដាលដៃពីរដៃសមមកវិញដែររបស់រំលឹកចូលកន្លែងនេះចូលមកអីយ៉ាមានទៅមានមកគាត់ជើងក្រោមតិចមកជើងរបស់រំលឹកអាំបាត់ពេជ្រសម្បត្តិផងមកវិញម៉ាត់កន្លែងនេះមួយស្អាតណាស់ចូលសម្បត្តិដែរចូលបោះជង្គង់របស់រំលឹកចូលកណ្ដាលដៃខាងស្ដាំរបស់ពេជ្រសម្បត្តិនៅដល់ចូលពេជ្រសម្បត្តិគាត់ជើងក្រោមចាក់ជើងក្រោមរបស់រំលឹកចូលដៃពេញកន្លែងនេះរបស់ពេជ្រសម្បត្តិចូលកន្លែងនេះម្ដាយទៅម្ដាយមកគាត់ជើងវិញរំលឹកចូលកែងរបស់រំលឹកពេជ្រសម្បត្តិដែរចូលមកដៃ2ដៃ3ដៃ4ដៃរបស់ពេជ្រសម្បត្តិគ្រាជាប់20វិនាទីចុងក្រោយការតាំងគុំដែរចូលវាយទៅលើក្បាលពោះរបស់សម្បត្តិដែរចូលក្តាប់ដៃប្រឆិតកន្លែងនេះវាយទៅលើទុំទឹកវិញអាយ៉ាទឹកទីនេះសម្បត្តិមកមុខវិញណាបាទតាទឹកមួយនោះអរុនឃ្លើកទាត់ជើងក្រោមសម្បត្តិដែរចូលអរុនឃ្លើកទាត់ក្រោមទៅលើចប់ទឹកបានបាត់ដៃចេញក្រៅ Extreme Cambodia Fire Battle Championship គូអន្តរជាតិទី7គឺជាគូប្រកួតការពារខ្សែក្រវ៉ាត់ទឹកទី3រ៉ោស្រីយើងមកទស្សនាការប្រកួតគូពិសេសអន្តរជាតិគូឯកប្រចាំសៃវារបស់យើងទឹកទី3មកគោក្រហមក្បីព្រៃស្នៃនេះធាក់របស់អៃរ៉ុនក្លើកសម្បត្តិឲ្យពោះទឹកមួយដៅចូលសម្បត្តិនៅទីមើលអៃរ៉ុនក្លើកលោកចូលយូរកៅស្អាតរបស់សម្បត្តិឲ្យចូលយ៉ាងណាហើយគ្រីក្បាលទៅតាត់ឲ្យកៅជួយអត់ចំធាក់ទឹករបស់អៃរ៉ុនទឹកតាមរបស់សម្បត្តិអៃរ៉ុនឲ្យចូលសម្បត្តិទុំជាប់សម្បត្តិធាក់របស់អៃរ៉ុនយូរចេញអូហូចំពិនិត្យខៅពោះទឹករបស់សម្បត្តិដើរចូលទៀតទឹក3ធាក់របស់អៃរ៉ុនក្លើកសម្បត្តិនៅទៅគុំចូលកៅស្ដាប់អត់ចំលូកឆ្វេងរបស់អៃរ៉ុនសម្បត្តិនៅទៅដើរចូលលូកឆ្វេងរបស់អៃរ៉ុនទៀតកីឡាករនេះលូកឆ្វេងទឹកកប់គុំផ្លូវមួយរបស់សម្បត្តិទឹកសងវិញរបស់អៃរ៉ុនក្លើកសម្បត្តិជឡូខៅស្ដាប់1 2 កែងរបស់អៃរ៉ុន1 2របស់ពេជ្រសម្បត្តិទៅចូលធាក់របស់អៃរ៉ុនក្លើកទៀតសម្បត្តិនៅទៅដើរចូលតែជើង1 2លូកស្ដាប់របស់អៃរ៉ុនសម្បត្តិតសំលូកស្ដាប់កៅមួយអត់នេះអូហូយសម្បត្តិនៅទៅដើរចូលមើលឆ្វេងមើលស្ដាំអ្នកណាចេញមុនមកឯក៏លូកខៅស្ដាំរបស់សម្បត្តិបោះចូលវាយពោះទឹកខៅឆ្វេងលូកខៅស្ដាំរបស់សម្បត្តិទៀតសម្បត្តិតតរបស់អៃរ៉ុនក្លើកសម្បត្តិតតរបស់អៃរ៉ុនក្លើកទៀតខៅស្ដាំមួយចាំកម្ពុជាលូកឆ្វេងស្ដាំបត់កៃមួយរបស់សម្បត្តិទឹកសរបស់អៃរ៉ុនក្លើកវិញតតឆ្វេងមួយទៀតធាក់ទឹករបស់អៃរ៉ុនក្លើកយកបោះពោះទឹកមួយកវីដៃមួយអត់ត្រូវអូហូយសម្បត្តិបៃទឹក3នេះហើយលូកខៅស្ដាំអៃរ៉ុនក្លើកតតឆ្វេងមួយខុសសម្បត្តិកេងតនសម្បត្តិនឹងឲ្យចូលលូកខៅស្ដាំជង្គង់របស់អៃរ៉ុនឆ្វេងស្ដាំសម្បត្តិនៅដើរចូលខៅពោះទឹករបស់សម្បត្តិខៅគូឆ្វេងបត់មកកៃស្ដាំទៀងជង្គង់របស់អៃរ៉ុនខៅស្ដាំរបស់សម្បត្តិចាប់គ្រាលោកគ្រូធម្មរឿងរ៉ាម៉ានីចាប់គូទី2ញែកចេញពីការប្រកួតសិនយើងបន្តមកមើលទឹកទី3បន្តទៀតតែតនរបស់អៃរ៉ុនសម្បត្តិខៅឆ្វេងសម្បត្តិដើរចូលខៅឆ្វេងស្ដាំលូកឆ្វេងស្ដាំគូទឹកមួយទៀតទៅហើយឆ្វេងស្ដាំមួយទៀតរបស់សម្បត្តិបត់ស្ដាំមួយទៀតរបស់សម្បត្តិទៅហើយលូកឆ្វេងស្ដាំពេញបត់អូហូយទៅទៀតទឹកពីអៃរ៉ុនលេបត់កែងមួយរបស់ទឹកស្ដាំរបស់អៃរ៉ុនលូកឆ្វេងស្ដាំអូហូយហូមួយលូកមួយខៅគូទឹកលូកឆ្វេងរបស់អៃរ៉ុនក្លើកតត់របស់អៃរ៉ុនក្លើកចាក់ជើងជាប់លូកខៅស្ដាំរបស់សម្បត្តិបត់កែងរបស់សម្បត្តិទៅហើយសម្បត្តិលូកទៅបាត់រវាមួយរបស់សម្បត្តិមកឆាក្រឡេខ្លួនដួលអូហូយពោះទឹកបាទប្រយ័ត្នទៅហើយតត់របស់អៃរ៉ុនក្លើកសម្បត្តិ1 2ពេញណាមួយលូកឆ្វេងលូកពោះទឹកមួយសងរបស់អៃរ៉ុនក្លើកវិញបត់កែងរបស់អៃរ៉ុនសងក្រាំដៃរបស់សម្បត្តិក្រាំដៃរបស់សម្បត្តិទៀតដៃរបស់សម្បត្តិទៀតឲ្យយកទៅវាអៃរ៉ុនក្លើកដៃទៀតអូហូយ
Tầm dứt tới rồi một tật tới rồi mùi pi ôi buồn Trong tất tỷ bày Extreme Cambodia Fire Battle Championship គូអន្តរជាតិទី 7 គឺជាគូប្រកួតការពារខ្សែក្រវ៉ាត់ទឹកទី 4 Round 4 ឥឡូវនេះទឹកទី4ហើយសម្បត្តិអាចផ្ដាច់បានទេសម្បត្តិនៅដើរចូលតត់ពីអរក្លឹកជួយមួយសម្បត្តិដើរចូលសម្បត្តិខៅឆ្វេងសម្បត្តិដើរចូលទៀតបាយពោះទឹកមួយខាងស្ដាំលូកឆ្វេងរបស់រូបស្ដាំរបស់ Iron វិញគាត់តែរបស់ Iron សម្បត្តិដើរចូលសម្បត្តិក្របីព្រៃណាលូកខាងស្ដាំមួយលូកស្ដាំរបស់ Iron វិញគាត់ជួយស្ដាំមកវិញមួយពីអូយតរបស់ Iron មួយពីខាងស្ដាំរបស់សម្បត្តិគាត់របស់ Iron សម្បត្តិនៅដើរចូលសម្បត្តិខៅកែងមួយអូយលូកឆ្វេងរបស់ Iron តក់ឆ្វេងរបស់ Iron ចាក់ជើងជាប់សម្បត្តិនៅដើរចូលសម្បត្តិមើលលូកខៅស្ដាំមួយជង្គង់របស់ Iron ខៅស្ដាំរបស់សម្បត្តិអត់ចំ Iron បុកចាប់ប៉ល់ហើយលូកឆ្វេងស្ដាំរបស់សម្បត្តិទៀតសម្បត្តិនៅដើរចូលលូកឆ្វេងលូកស្ដាំចាក់ជើងជាប់ហើយស្ដាំមួយពីអូយមួយពីចាក់គ្រាជាប់ជង្គង់របស់ Iron សម្បត្តិនៅដើរចូលកែងខុសបិឆាកលេងខ្លួនមួយហើយស្ដាំរបស់សម្បត្តិជួយស្ដាំអូយមួយពីកែងរបស់សម្បត្តិអូយលំដួលខំរំនេះញែកគូទី2សិនទៅទៀតហើយសម្បត្តិនៅដើរចូលខៅឆ្វេងAron វាមកឆ្វេងហើយកាប់កែងមួយចាក់ជាប់កែងមួយទៀតត្រួយមកអូយចាក់ជាប់មួយពីរបស់សម្បត្តិកាប់កែងរបស់សម្បត្តិAronមួយពីសម្បត្តិអាចចូលធាក់របស់ Aron ណាធាក់ទៀតរបស់ Aron ភ្លើក Iron ស្កល់ហើយរបស់ប៉ុណ្ណា Scene Original from Cambodia សម្បត្តិនៅតែឲ្យចូលបាក់លុកស្ដាំរបស់ Iron លុកបាក់កែងរបស់ Iron ទៀតគ្រូសេបាក់កែងមួយរបស់ Iron អត់ចំទេចំខ្នងហៅស្ដាំរបស់សម្បត្តិទៀតធាក់ទៀតរបស់ Iron ភ្លើកសម្បត្តិនៅតែឲ្យចូលសម្បត្តិហៅស្ដាំមួយពីអូយសម្បត្តិមើលឆ្វេងមើលស្ដាំបាក់ស្ដាំមួយទៀតក៏មួយស្ដាំមួយទៀតធាក់របស់ Iron អីចារកលេងតតផ្ទុកគ្នាតែ Iron ស្កល់ហើយស្កល់គុំខ្មែរច្បាស់ហើយលុកឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិអត់ចំធាក់តុបនៅយោក្អែងមួយចាប់គ្រៀងកតជាប់លំរួយអាក្រាថប់រឿងរ៉ាវនេះញេគូទាំងពីរ Iron ស្កល់ទេក្បីស្បៃស្ដែងមានបដាឈាមទៅទៀតឲ្យលុកឆ្វេងស្ដាំមួយចាប់ទៅខៅចាំស្ដាំទៀតខុសអាយ៉ាខៅឆ្វេងរបស់ Iron គ្លើកលុកស្ដាំរបស់ Iron គ្លើកសម្បត្តិខៅឆ្វេងពួតទឹកខុសតតែតិចស្ដាំអត់បញ្ហាសម្បត្តិលុកស្ដាំមួយទៀតអូយទឹកខៅពួតទឹកខាងឆ្វេងមួយបាក់កែងមួយចាក់គ្រៀងជាប់បាក់កែងរបស់ Iron គ្លើកចាប់គ្រៀងជាប់លោកគ្រូធំរឿងរ៉ាវនេះរុញអបសៃវៀនដើម្បីទីគូប្រកួតមកកាន់កណ្ដាលសៃវៀនវិញបន្តការប្រកួតសតតែ10វិនាទីទេមួយកែងមកមួយទៀតអូយសម្បត្តិលុកស្ដាំរបស់សម្បត្តិទៀតតតទៅIron លុកស្ដាំរបស់សម្បត្តិទៀតកែងរបស់សម្បត្តិ Iron លុកលេងទៅកោះសេរបស់ Iron អត់បញ្ហាដល់កែងសម្បត្តិទៅចាប់ទឹកទី4ទឹកទី 5 ដែលជាទឹកឲ្យប្រត់ Final Round បាទ Final Round លុកឲ្យឆ្វេងមកមួយពីពេជ្រសម្បត្តិហាក់ស្ដាំពីឲ្យក្លើកដើរចូលនៅដើរចូលដល់ពីពេជ្រសម្បត្តិទាត់ជើងក្រោមហាក់ស្ដាំទល់បាទសុវណ្ណា Iron ក្លើកបាទតស៊ូមែនទេកាប់តឡាស្ដាំទាត់ជើងក្រោមស្គមមកវិញដូចគ្នាដើរចូលដល់ទាត់ជើងក្រោមអាយ៉ាទាត់ជើងក្រោមទៅទៀតដល់ចូលទាត់ជើងក្រោមទៀតកាប់តឡាស្ដាំលុកស្ដាំមកមួយទៀតពីពេជ្រសម្បត្តិនៅដើរចូលទាត់ជើងក្រោមទៀតអាយ៉ាអូមកជង្គង់ឆ្វេងអាយយពេលនេះពមៀនបាទ ប្រកួតបន្តទៅទៀតបាទជង្គង់ជើងទាត់ជើងក្រោមទៀតណែមកកន្លែងឃើញលុកឲ្យឆ្វេងកាប់តឡាស្ដាំទាត់ជើងក្រោមទៀតកាប់តឡាស្ដាំហើយចូលពីពេជ្រសម្បត្តិអ្នកធាក់ឆ្វេងទាត់ជើងក្រោមទៀតកាប់តឡាស្ដាំដល់ទៅធាក់ឆ្វេងទៅពីIronក្លើកលុកឆ្វេងស្ដាំហើយចូលពីពេជ្រសម្បត្តិអាមែនទាត់ជើងក្រោមទៀតវាធំទឹកពីពេជ្រសម្បត្តិចូលទៅគ្រៀងមកឆ្វេងកាប់តឡាស្ដាំផុតអើយវាយមកធាក់ឆ្វេងពេជ្រសម្បត្តិវាយមកចប់ទឹកហើយកាប់តឡាស្ដាំមួយទៀតដើរចូលពីពេជ្រសម្បត្តិដែរលុកស្ដាំតែចូលពីពេជ្រសម្បត្តិណែលៀបបត់កតុយណែតោះដាក់ដៃបោះជង្គង់ស្ដាំពេជ្រទាត់ជើងក្រោមទៀតអូយចូលដល់កន្លែងអូនទុយបាទ
អត់ទុកនៅផ្ទះយ៉ាងហើយវាយទៀតបាទនោះទៅចាក់ស្ដាំតែចូលទៅទៀតទៅចូលពីពេជ្របាត់ទាត់ទៅក្រោមកាត់ទៅស្ដាំមួយទៀតកាត់ទៅស្ដាំមួយទៀតហេឆ្វេងទល់ទាត់ទៅក្រោមអីអាយយបាទទាត់មួយដួលសบายចិត្តណាអារិនក្លើកធាក់ឆ្វេងដើរចូលពីពេជ្របាត់ដើរចូលពីពេជ្របាត់កាត់ទៅស្ដាំមួយទៀតពីពេជ្របាត់គាត់ជើងក្រោមតោកដាក់ដៃទាត់ជើងក្រោមទៀតទៅគាត់តម្រៃឆ្កែតា1-2របស់ប្រចាំទៅទៀតហើយរបស់ប្រចាំ1-2គាត់ឆ្កែឆ្វេង1-2ដាក់ដៃលោកស្ដាំមួយទៀតលោកឆ្វេងស្ដាំទៀតហើយដាក់ដៃលោកស្ដាំមួយទៀតអត់អីលោកស្ដាំមួយទៀតដើម្បីឆ្កែតា1-2អូយឆ្ងាញ់ឯងក៏ឆ្ងាញ់យ៉ាងនេះបាទដល់ទៅលោកអាសាមួយទៀតទៅអត់ទៅទេអាយរត់ភ្លើងឲ្យទៅវិញខ្ញុំជួកំណើទៅបាទលោកអាសាមួយពីរលោកអាសាមួយទៀតដាក់ដៃទៅចូលកែបកដាក់ដៃទៅទៀតដល់ចូលដាក់ដៃការលោកស្ដាំមួយទៀតកាត់ត្រាឆ្វេងអូយទៅទៀតហើយលោកស្ដាំមួយទៀតមកជើងស្ដាំដាក់ដៃទៅស្បាត់ទៅទៀតហើយអាយទៅទៀតហើយគាត់ជើងក្រោមអត់អីស្បាត់កុំចូលពេកស្បាត់ណាកុំចូលពេកលោកស្ដាំអូយសោះបុកហើយបងប្អូនសោះបុកហើយឡើងមុខតិចអស់ហើយបាទចប់ទឹកទី5អូយលោកគ្រូផាន់អើយលោកគ្រូផាន់កីឡាករគឺស្រែកលឺបងអ្នករៀបចំបាទជាងនឹងរត់តឡអីអើយជូនតាមសំណើនេះជាសម្ដីមាសរបស់កាបិព្រៃណាបងប្អូនឥឡូវលទ្ធផល Still Extreme Champion ពេជ្រសម្បត្តិបាទសូមជម្រាបអរ